្នេហាពិតក្នុងមួយជីវិតប្រហែលជាមានតែម្ដងកាចាំចងឲ្យបេះដូងរងការជឿចិត្តមានអារម្មណ៍ក៏ផ្ទុកជាច្រើនដែលរូបបងចង់ប្រាចង់ឲ្យមកស្ដាប់ពេញមួយជីវិតបងនឹងវិញតែងតែលងលងខ្លួនឯងរាល់ថ្ងៃមិនទទួលស្នេហាថ្មីក្រៅពីវងមិនមនុស្សពីរនាក់បែកគ្នាហើយមិនដេញឡើយមិនព្រមមកចិត្តស្រមោស្នេហាដឹកសួរថាពេលកន្លងអូនត្រប់ដឹកបងម្ដងដែរទេចំណែកបងគឺនឹកមាសមេគ្រប់វេលាបងជាយាមប្រាប់ខ្លួនឯងថាពួកយើងបែកគ្នាតែមិនជាគូក្បាលមកបេះដូងគឺនៅតែស្នេហ៍ភ្លេចមិនបានមានវិធីណាធ្វើឲ្យបងភ្លេចកលយានរឿងប៉ុន្មានហេតុអ្វីអូនភ្លេចងាយម្ល៉េចាំចងឲ្យបេះដូងរងការឈឺចាប់មានអារម្មណ៍កប់ទុកជាច្រើនដែលរូបបងចង់ប្រាចង់ឲ្យមកស្ដាប់ពេញមួយជីវិតបងរឹងមងតែងតែលងលងខ្លួនឯងរាល់ថ្ងៃមិនទទួលស្នេហាថ្មីក្រៅពីវងមិនមនុស្សពីរនាក់បែកគ្នាហើយនឹងឡើយមិនព្រមមកចិត្តស្រមោស្នេហាដឹកសួរថាកន្លងអូនធ្លាប់នឹកបងម្ដងដែរទេចំណែកបងគឺនឹកមាសមេគ្រប់វេលាបងព្យាយាមប្រាប់ខ្លួនឯងថាពួកយើងបែកគ្នាតែបញ្ជាគូក្បាលមិនបានមនុស្សបែកគ្នាអាចមានវេលាជួបវិញទេបើបេះដូងគឺនៅតែស្នេហ៍ភ្លេចមិនបានមានវិធីណាធ្វើឲ្យបងភ្លេចកន្លងអូនធ្លាប់នឹកបងម្ដងដែរទេចំណែកបងគឺនឹកមាសមេគ្រប់វេលាខំជាយាមប្រាប់ខ្លួនឯងថាពួកយើងបែកគ្នាតែមិនជាគូក្បាលមក